Okay, សួស្តីអ្នកខ្ញុំសួស្តីកុំប្រកាន់អាហ្វមែនចឹងឯណាអាហ្វមែនចង់បង្ហាញពីតបដែលអាហ្វមែនចូលចិត្តណាមួយនៅក្នុងចំណោមតបដែលអាហ្វមែនចូលចិត្តខ្លាំងជាងគេហើយវាអាចនិយាយបានថាជាតបមួយណាដែលអាចថាល្អជាងគេមួយលើលោកណាហើយគេថាអាចជាជំរើសមួយដែលថាបើថាលើលោកនឹងឲ្យមានរឺតែមួយអាចថាអានេះគឺនៅក្នុងតារាងដែរមិនមែននឹងជ្រើសរើសចឹងណាហើយអ្វីដែលសំខាន់គឺវាគឺជាតបអប់មួយដែលធ្វើឲ្យមិនមែនមានអារម្មណ៍ថាចូលចិត្តក៏ដូចជាចាប់អារម្មណ៍ខ្លាំងទៅលើប្រភេទលក្ខណៈគេហៅថាតបអប់មនុស្សប្រុសយើងលក្ខណៈហិលហិលឈ្ងុយអញ្ចឹងអាហ្នឹងគឺ definitely ធ្វើឲ្យមិនមែនមានអារម្មណ៍ថាអូវាមានប្រភេទលក្ខណៈពួកអញ្ចឹងហើយមានអារម្មណ៍ថាវាល្អវាអែមមែនតើណាចង់និយាយចឹងណាអញ្ចឹងអានេះ I recommend it try it out សាកទៅធានាមកល្អណាអានេះគឺបើដាក់កាមេរ៉ាពីមុខអត់ស្អាតទេចាំមើលថតពីក្រោយមើលអញ្ចឹងឈ្មោះវាគឺ Isen Laron Land with the Lom ណា Land with the Lom Land with the Lom និយាយច្រើនទៅលយ VSL Land with the Lom អញ្ចឹងក្លិនវាមែនតើទៅហើយបានអាហ្វមែននិយាយរាយរាប់មកកណោកោដឹកនឹងមិញដល់សារតាសម្រាប់អាហ្វមែនគឺថាវាជាប្រភេទដូចធ្លាប់ដូចបាននិយាយមុនអញ្ចឹងប្រភេទលក្ខណៈក៏អូបឈ្ងុយរៀងហិលណាគេហៅថា Oriental Spicy អាហ្នឹងបើនិយាយភាសាឲ្យវាត្រូវអង់គ្លេសអញ្ចឹងណាហើយទឹកអមហ្នឹងមែនតើទៅវាបើកក្បាលលក្ខណៈថាខូចលក្ខណៈខូចដែលងាយស្រួលឲ្យគេចូលចិត្តហើយរៀងហិលហិលដូចថាវាមានcardamom ហ្នឹងដែរcardamom ហ្នឹងគឺជាគេហៅថាប្រភេទកំណត់ចំណាំដែលធ្វើឲ្យវារៀងហិលក៏អូបឈ្ងុយរៀងខែនៅផ្អែមបាទផ្អែមលក្ខណៈចេញមកគឺមនុស្សផលអញ្ចឹងណាហើយក៏វាមានលក្ខណៈកំណត់ចំណាំបែបគេហៅថា lavender នៅក្នុងហ្នឹងដែលធ្វើឲ្យវាមានអារម្មណ៍មួយគេហៅថាវារៀងមនុស្សផលអញ្ចឹងទៅណាlavender ក្នុងហ្នឹងគឺ lavender លក្ខណៈ masculine និយាយចេះវិញហើយវាមែនតើទៅវាមកនិយាយទៀតនេះវាលក្ខណៈថាក្អូបឈ្ងុយហិលជាតិហើយទទួលបានការសរសើរក្លិននេះបើថាអ្នកគ្នាបាញ់ដឹងតែគេសរសើរថាក្អូបឈ្ងុយហ្មងយីមែនហើយប្រហែលមែនតើបានគ្រប់ពេលវាគ្រប់កន្លែងទៅសរសើរគាត់ថាខែរៀងតិចឬក៏រៀងI have fall, and then Google all. I recommend to try it out.